សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណសូមប្រុងប្រយ័ត្នចំពោះជ្រក់ពីព្រោះវាអាចបង្កឲ្យកើតជំងឺមហារីកបានគ្រូពេទ្យប្រមានថាក្រៅពីមេរោគនោះជ្រក់អាហារជ្រក់និងស្រាគឺអាចរួមចំណែកឲ្យប្រជាជនកម្ពុជាកើតជំងឺមហារីកថ្លើមបានដល់កាចសាហាវដែលអាចសម្លាប់មនុស្សជាច្រើនអ្នករួចមកហើយលោកវិជ្ជបណ្ឌិតអៅសុខាប្រធានផ្នែកមហារីកនិងជំងឺឈាមនៃមន្ទីរពេទ្យកាឡាម៉ែតបាននិយាយថាមហារីកថ្លើមបង្កឡើងដោយមូលហេតុជាច្រើនមូលហេតុទី1គឺតាក់ទងទៅនឹងម្ហូបអាហារប្រចាំថ្ងៃរបបអាហារប្រភេទជាជ្រក់ដូចជាទឹកត្រសក់ត្រាំជ្រក់អស់ហ្នឹងគឺមានផ្សិតដោះសសដែលនោះគឺជាមូលហេតុចម្បងនៃការកើតជំងឺមហារីកថ្លើមវិជ្ជបណ្ឌិតអៅសុខាបានបញ្ជាក់ដូច្នេះថាផ្សិតសសនឹងគឺសាហាវណាស់គេរកឃើញថាវាមានសារធាតុគីមីពុលមួយដែលដោះនៅក្នុងផ្សិតនឹងមិនមែនមានន័យថាគេដាក់គីមីនៅក្នុងជ្រក់នោះទេតែផ្សិតសសនឹងគឺមានសារធាតុគីមីពុលម្យ៉ាងដែលសាហាវជាងមេរោគរលាកថ្លើម B និង C បូកចូលគ្នា332ដងឯណោះមានន័យថាវាគឺធ្វើឲ្យកើតជំងឺមហារីកថ្លើមខ្ពស់ជាងមេរោគរលាកថ្លើមប្រភេទ B និង C បូកបញ្ចូលគ្នាដល់ទៅ332ដងនៅអាស៊ីអាគ្នេយ៍យើងនឹងរួមមានទាំងចិនផងនាំគ្នាហូបជ្រក់និងច្រើនណាស់នៅលើពិភពលោកគេឃើញថាតំបន់អាស៊ីអាគ្នេយ៍យើងបូកទាំងប្រទេសចិនភាគខាងត្បូងនឹងគឺជាតំបន់ Top Area ដែលកើតជំងឺមហារីកថ្លើមខ្ពស់ជាងគេបំផុតនៅលើពិភពលោកគឺដោយសារតែកត្តាចំណីអាហារនេះឯងនេះគឺជាមូលហេតុធំសម្រាប់ជំងឺមហារីកថ្លើមនៅប្រទេសកម្ពុជាយើងដែលនឹងតំបន់អាស៊ីអាគ្នេយ៍ធ្លាប់ទទួលឆ្លងកាត់លោកក៏បានបន្តផ្ដល់យោបល់ថាមុនបរិភោគអាហារជ្រក់គេត្រូវយកវាទៅលាងទឹកឲ្យស្អាតកុំឲ្យមានជាប់ផ្សិតដើម្បីការពារអាយុជីវិតយើងបានលោកក៏បានបន្តទៀតថាប៉ុន្តែនៅក្នុងនោះមូលហេតុនៃជំងឺមហារីកក៏ជាប់ពាក់ព័ន្ធទៅនឹងមានមេរោគរលាកថ្លើមប្រភេទ B ផងដែរយ៉ាងណាមិញគ្រូពេទ្យជំនាញបញ្ជាក់ថាតែមិនមែនការរលាកថ្លើម B ទាំងអស់សុទ្ធតែកើតជំងឺមហារីកនោះទេប៉ុន្តែគឺអាចមានចន្លោះពី1ទៅ 2% ដែលវានឹងវិវត្តទៅជាក្រិនហើយអាចវិវត្តទៅរកមហារីកតែម្ដងនេះជាការលើកឡើងរបស់វិជ្ជបណ្ឌិតអៅសុខាដែលមានបទពិសោធន៍ខាងផ្នែកជំងឺមហារីកទាំងក្នុងនិងក្រៅប្រទេសជាង20ឆ្នាំដែលមានប្រសាសន៍ថាក្រសួងសុខាភិបាលបានបង្កើតឲ្យមានការចាត់វ៉ាក់សាំងនៅលើកុមារបើសិនជាកូនង៉ាឬក៏ទារកទើបនឹងកើតមកគឺយើងចាក់វ៉ាក់សាំងដើម្បីការពារជំងឺរលាកថ្លើមប្រភេទ B ឥឡូវកន្លែងណាក៏មានចាក់ដែរសូម្បីតែនៅមណ្ឌលសុខភាពវិជ្ជបណ្ឌិតអៅសុខាមានប្រសាសន៍បន្តទៀតថាកាលណាយើងចាក់វ៉ាក់សាំងការពារជំងឺមេរោគរលាកថ្លើមប្រភេទ B នេះវាចូលទៅក្នុងខ្លួនអ្នកជំងឺគឺអត់កើតព្រោះវាមានអង្គតិកោការពារខ្លួនដល់អញ្ចឹងទៅយើងត្រូវទទួលបានការការពារអញ្ចឹងយើងអត់កើតជំងឺមហារីកនោះទេប្រភេទប្រភពដដែលបានឲ្យដឹងទៀតថាយ៉ាងណាមិញការចាក់វ៉ាក់សាំងនេះគឺបានតែមេរោគរលាកថ្លើម B ខណៈដែលមេរោគរលាកថ្លើម C គឺអត់មានវ៉ាក់សាំងទេដល់ពេលនេះប៉ុន្តែមេរោគរលាកថ្លើម C គឺអាចលេបថ្នាំជាបានយើងទៅព្យាបាលលេបថ្នាំទៅគឺជាហើយគឺលេបថ្នាំត្រឹមតែ3ខែប៉ុណ្ណោះគឺអាចជាដាច់តែម្ដងលោកវិជ្ជបណ្ឌិតបានបន្ថែមទៀតថាប៉ុន្តែយើងខ្លាចត្រង់ថាអ្នកកើតជំងឺមហារីករាល់ថ្ងៃនេះខ្លះគាត់ឆ្លងមេរោគ
រលាកថ្លើម B និង C ពីមុនហើយឥតមានបានចាក់វ៉ាក់សាំងការពារទេការពីក្មេងហើយរលាកថ្លើម C នឹងគាត់ក៏អត់បានព្យាបាលទៅទៀតដល់អញ្ចឹងការព្យាបាលរបស់គាត់គឺអត់ជាទៅដល់ពេលអត់ជាវាវិវត្តទៅជាក្រិនថ្លើមរួចបន្ទាប់មកពីក្រិនរួចវាវិវត្តទៅជាជំងឺមហារីកតែម្ដងគួរបញ្ហាសំខាន់មួយទៀតនោះគឺពាក់ព័ន្ធទៅនឹងអ្នកដែលផឹកស្រាមនុស្សមួយចំនួនផឹកស្រាគឺផឹកសាហាវណាស់ខ្ញុំនិយាយបែបនេះគឺអាចធ្វើឲ្យបងប្អូនអ្នកផឹកនឹងខឹងប៉ែតថាស្ដីឲ្យតែការពិតគឺចង់ឲ្យបងប្អូនមានសុខភាពល្អតែប៉ុណ្ណោះប៉ុន្តែចង់និយាយថាបើអាចកាត់បន្ថយបានក៏កាត់បន្ថយទៅកុំឲ្យផឹកជោគស្លាប់រស់អញ្ចឹងយូរយូរម្ដងផឹកប៊ីយ៉ាមួយកំប៉ុងបានកុំឲ្យតែមួយកេះ3នាក់ផឹកល្មមបានហើយបើអត់ផឹកគឺរត់តែល្អតែម្ដងលោកបញ្ជាក់បណ្ឌិតនិយាយថាបញ្ហាសំខាន់មួយទៀតគឺតាក់តងទៅនឹងទឹកទន្លេមេគង្គតែម្ដងតាមដងទន្លេមេគង្គយើងម្ដុំក្រចេះស្ទឹងត្រែងឡើងទៅប្រទេសឡាវហ្នឹងគឺថាមានសត្វល្អិតមួយដែលនៅក្នុងចង្វាយថ្មជួនកាលទៅវាជ្រាបចូលទៅក្នុងខ្ចៅខ្ចងឬក៏ត្រីទឹកសាបយើងពេលយើងវះទៅគឺឃើញមានខ្មៅខ្មៅខ្លះគឺហៅជាតិកាពិតវាគឺជាប៉ារ៉ាស៊ីតសត្វល្អិតទាំងនោះគឺនៅពេលដែលប្រជាពលរដ្ឋចោះងូតទឹកវាជ្រាបចូលទៅតាមចង្វាយជើងចន្លោះជើងចូលទៅចរន្តឈាមវាចូលទៅដល់ក្នុងសាច់ថ្លើមវាទុំហើយយូរទៅបង្កើតទៅជាមហារីកថ្លើមផងដែរលោកវិជ្ជបណ្ឌិតបានបញ្ជាក់ទៀតថាកន្លងមកក៏មានព័ត៌មានផ្សព្វផ្សាយដែរមានកុមារតូចៗនៅក្រចេះស្ទឹងត្រែងគឺគាត់កើតជំងឺមហារីកថ្លើមគឺដោយសារតែប៉ារ៉ាស៊ីតនេះឯងវានឹងមាននៅតែទន្លេមេគង្គយើងនោះទេបាទនេះគឺជាប្រភេទមហារីកថ្លើមដែលយើងគួរតែបង្ការបាទទី1នោះគឺត្រសក់ជ្រក់អីជ្រក់ហ្នឹងលហុងត្រាំអីហ្នឹងគឺវាអាចបណ្ដាលឲ្យយើងកើតជំងឺមហារីកថ្លើមបានគឺដោយសារតែពេលដែលយើងជ្រក់ពេលដែលយើងធ្វើប្រហែសអ្វីម្យ៉ាងតែងតែមានផ្សិតដូចជាទឹកងាំងូវអីហ្នឹងតែងតែមានផ្សិតខាងលើសត្វសសនោះគឺបណ្ដាលឲ្យយើងកើតជំងឺមហារីកបានដូច្នេះមុននឹងយើងបរិភោគជ្រក់បរិភោគអ្វីអ្វីហ្នឹងដែលមានផ្សិតដែលហៅថាផ្សិតសសហ្នឹងគឺយើងគួរតែលាងសម្អាតវាឲ្យស្អាតដើម្បីកុំឲ្យមានជំងឺមហារីកថ្លើមហ្នឹងគឺយើងការពារប្រសើរជាងព្យាបាលដែលទី2នោះគឺអ្នកដែលផឹកស្រាគួរតែកាត់បន្ថយនៃការបរិភោគស្រានេះបាទគឺយើងកាត់បន្ថយម្ដងបន្តិចមកបើសិនជាយើងមិនអាចខ្វះវាបានគឺយើងចូលចិត្តយើងត្រូវការញ៉ាំវាគឺយើងញ៉ាំពីច្រើនរហូតមកតិចគឺយើងកាត់បន្ថយវាម្ដងបន្តិចរហូតដល់យើងឈប់ញ៉ាំវាតែម្ដងគឺរត់តែល្អហើយមួយចំណុចទៀតនោះគឺក្មេងៗតូចៗគឺយើងគួរតែទៅចាក់វ៉ាក់សាំងប្រភេទ B នេះថ្លើម B នេះគឺយើងគួរតែចាក់ឲ្យជាប់ដើម្បីកុំឲ្យមានបញ្ហាឆ្លងពីកុមារតូចៗមកគឺមានការឆ្លងនិងវិវត្តទៅជាការក្រិនថ្លើមជាចុងក្រោយគឺទៅជាជំងឺមហារីកគឺយើងមិនអាចព្យាបាលជានោះទេបាទហើយនឹងចុងក្រោយនេះគឺនៅតាមដងទន្លេមេគង្គយើងវាអាចនឹងជាប់នៅត្រីនៅខ្ចងនៅខ្ចៅបាទបញ្ហានេះគឺពិបាកដែរគឺយើងមិនអាចមើលឃើញនោះទេប៉ុន្តែយ៉ាងណាមិញគឺយើងគួរតែព្យាយាមការពារនិងបង្ការអ្វីដែលយើងអាចធ្វើទៅបានគឺការពារប្រសើរជាងព្យាបាលកុំឲ្យខកពេលហួសពេលទៅស្ដាយក្រោយបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា